សូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍លោកជនទីគោរពបាទស្វាគមន៍មកកាន់កម្មវិធីការចាប់ឆ្នោត Pink Fall បាទក្នុងរយៈពេលនេះបាទយើងវិលមកជួបផ្សាយថ្មីម្ដងទៀតជាមួយនឹងការចាប់ឆ្នោត Pink Fall បាទហើយក៏សង្ឃឹមថានឹងរកឃើញអតិថិជនដែលឈ្នះទឹកប្រាក់ដល់ជិតផុតដល់ Pink Fall រហូតដល់200លានរៀលផងដែរអរគុណបាទដើម្បីកុំឲ្យខាតពេលយូរបាទក៏សូមគោរពអញ្ជើញដល់សហការីឡើងមកលើវេទិកាបាទដើម្បីធ្វើការចាប់ឆ្នោតបាទប្រជុំសម្ដែងដល់អតិថិជនបាទគុណបាទជាដំបូងបាទសូមធ្វើការបង្ហាញនៅក្របពីពងបាទសូមបញ្ជាក់ថាក្របពីពងបាទតាមបំពុងនីមួយនីមួយមានចាប់ពីលេខ0រហូតដល់លេខ9បាទអរគុណបាទចាក់ចូលទៅបាទបន្តពីចាក់ហើយបាទគូក្របពីពងបាទឲ្យកាត់ដល់លេខគ្នាបាទរួចហើយចាក់ស្ងោចូលបាទគុណបាទសម្រាប់បងប្អូនដែលអញ្ជើញមកទស្សនាផ្ទាល់បាទសូមរំលឹកបាទទីស្លាកឆ្នោតមកធ្វើការទីតាំងទាំងអស់គ្នាបាទតើនៅក្នុងរយៈពេលខាងនេះមកណាជាម្ចាស់ទឹកប្រាក់ជិតផុតបាទដល់ច្រើនសំខាន់សំខាន់នេះបាទអរគុណបាទរួចរាល់ហើយបាទជាដំបូងយើងធ្វើការចាក់បាទ Pink Fall បាទខ្សែទី1សម្រាប់ Pink Fall ខ្សែទី1គឺបាទមានទឹកប្រាក់រហូតដល់1លានរៀលបាទសាករីបាទសូមធ្វើការបង្វិលបាទគុណបាទសូមចាប់សម្រាប់លទ្ធផល Pick 5 ខ្សែទី1ទង់ទី1គឺមានលេខ8ទង់ទី2គឺមានលេខ5ទង់ទី3គឺមានលេខ5ទង់ទី4គឺមានលេខ9និងទង់ទី5គឺមានលេខ7បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ8លេខ5លេខ5លេខ9និងលេខ7បាទគុណឥឡូវនេះយើងធ្វើការចាប់បាទ Pick 5ខ្សែទី2បាទសាករីបាទសូមធ្វើការបង្វិលបាទសូមចាប់បាទសម្រាប់លទ្ធផល Pick 5ខ្សែទី2ទង់ទី1គឺមានលេខ5ទង់ទី2គឺមានលេខ5ទង់ទី3គឺមានលេខ6ទង់ទី4គឺមានលេខ6និងទង់ទី5គឺមានលេខ2បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ5លេខ5លេខ6លេខ6និងលេខ2បាទគុណបាទបងប្អូនទស្សនាជនទីក្រុងបាទជាបន្តធ្វើការចាក់ Pick 5ខ្សែទី3បាទសាករីបាទសូមធ្វើការបង្វិលបាទគុណបាទសូមចាក់សម្រាប់លទ្ធផល Pick 5ខ្សែទី3ទង់ទី1គឺមានលេខ2ទង់ទី2គឺមានលេខ2ទង់ទី3គឺមានលេខ2ទង់ទី4គឺមានលេខ1និងទង់ទី5គឺមានលេខ3បាទសូមបញ្ជាក់ម្ដងទៀតគឺមានលេខ2លេខ2លេខ2លេខ1និងលេខ3បាទអរគុណឥឡូវនេះយើងធ្វើការចាប់បាទ Pick 5ខ្សែទី4បាទសាករីបាទសូមធ្វើការបង្វិលបាទគុណបាទសូមចាប់សម្រាប់លទ្ធផល Pick 5ខ្សែទី4ទង់ទី1គឺមានលេខ9ទង់ទី2គឺមានលេខ5ទង់ទី3គឺមានលេខ5ទង់ទី4គឺមានលេខ1និងទង់ទី5គឺមានលេខ6បាទសូមបញ្ជាក់ម្ដងទៀត
គឺមានលេខ9លេខ5លេខ5លេខ1និងលេខ6បាទគុនបងប្អូនទស្សនិកជនទីក្រុងបាទជាបន្តធ្វើការចាប់បាទពីខ្សែខ្សែទី5បាទនិងលេខជិតផងបាទសាករីបាទសូមធ្វើការបង្វិលបាទសូមចាប់សម្រាប់លេខផលពីខ្សែខ្សែទី5ទង់ទី1គឺមានលេខ4ទង់ទី2គឺមានលេខ6ទង់ទី3គឺមានលេខ7ទង់ទី4គឺមានលេខ7និងទង់ទី5គឺមានលេខ2បើសូមបញ្ជាក់ម្ដងទៀតគឺមានលេខ4លេខ6លេខ7លេខ7និងលេខ2បាទអរគុណបាទអរលោកស្រីអ្នកនាងកញ្ញាជាទីគោរពបាទជាបន្តយើងធ្វើការចាប់បាទលេខជាផតបាទសាករីសូមធ្វើការបង្វិលបាទសូមចាប់សម្រាប់លេខជាផតគឺមានលេខ2អរគុណបាទបងប្អូនទស្សនិកជនជាទីគោរពបាទពេលវេលានៃកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់បាទសូមជូនពរបងប្អូនដែលគាំទ្របាទនឹងទទួលបានសំណាងបាទឈ្នះទៅប្រាក់ជាផតយ៉ាងជ្រឹងសិទ្ធិស្គាល់កៅអត់មានជាបាក់សូនរបស់ដៃគ្រប់ជីវិតវាដែលយើងជួបគ្នានៅក្នុងសប្តាហ៍ក្រោយជាបន្តទៀតអរគុណ